Ladies and gentlemen បាទគ្នាយើងមួយថ្ងៃនេះវាថាមានប្លូខ្លាំងពីរនាក់គាត់ចង់ 1v1 មួយស្មើអញ្ចឹងអញ្ចឹងថ្ងៃនេះគឺខុសប្លែកប្រដងគឺប្រដងគេយើងឃើញខ្ញុំលេងតែ game Minecraft តែថ្ងៃនេះគឺខ្ញុំមកលេង Free Fire ហើយខ្ញុំអត់បាញ់ទេនេះខ្ញុំបាញ់ឲ្យមិត្តភក្តិខ្ញុំបាញ់គឺអាទីមួយវាឈ្មោះថាវីរៈ block X block fruit block app ឬក៏ខ្ញុំសេឈ្មោះវាដាក់រៈហើយអាមួយទៀតគឺឈ្មោះ X ចេះត្រាហើយពីរនាក់ហ្នឹងគឺថាអាមិញពេលដែលមុនដែលខ្ញុំបាញ់នេះគឺពេលមុនពេលដែលវាលេងមួយគ្នាគឺខ្ញុំបាញ់មួយវាគឺបិទអាមួយគេចែន X ចែនរ៉ានេះស្ទូនបាទអេដល់យឺបាទហើយចែនអីយ៉ាពេលនេះកាចែន X X ចែនរ៉ាវិញធ្វើការបុកចូលដាក់តពីរៈវិញធ្វើការតទៅវិញបុកធ្វើបានខ្វែងមួយដាក់អត់បែកក្បាលទេដល់ជួយដាក់បើតកូនសោះស្អាតអូយបាទគេឥឡូវយើងធ្វើការមកវីរៈវីរៈយើងធ្វើចាប់មកគ្នាសំទៅអឺអឺហើយហើយយើងធ្វើបោកបោកបោកតកូនសោះស្អាតផងដែរបាទឥឡូវធ្វើការគាត់ធ្វើការរត់ដើម្បីឡើងដើម្បីបាញ់អេមីតទៀតដាក់អត់ត្រូវដាក់បាញ់ចោលត្បូងមកហើយពេលខាងចែនរ៉ាអិចែនរ៉ាយើងធ្វើការផៃមើលតែខ្ញុំមកទេអូយឥឡូវគ្នាយើងមើលអូយបាក់បាច់បាច់ក្បាលដាក់អត់បែកក្បាលទៀតអូ my god, oh my god. នេះនេះនេះខ្លោងបាក់ខ្លាយអូយក្បាលងាប់ទេបែកក្បាលមួយទៀតអត់ងាប់ទេបែកក្បាលមួយទៀតអូ my god, bro. Oh my god, legendary មក bro. First blood. Oh my god. Okay បាទឥឡូវយើងចូលមកកាន់ round ទី2តែពេលនេះគឺថាវីរៈវីរៈ X block F របស់យើងបានមួយបាទជំរឿតើតើ X General យើងអាចតទល់បានអត់ទេមើលតែគាត់អាចបាត់បានបានឬក៏វីរៈ X block F យើងបិទ stone បាទចាំមើលតគ្នាបាទឥឡូវយើងធ្វើការមើលវាយើងប្រកាសហត់ធ្វើការហត់ទៅដើម្បីតតជាមួយចែនរ៉ាចំណែកចែនរ៉ាយើងវិញក៏បានធ្វើការដាក់ skill រត់ទៅផងដែរហើយដែរហើយពេលនេះតែគេថាគេថាបោតកអូបោតកសស្អាតមែនតើគេខ្ញុំបើសិនជាខ្ញុំនិយាយទៅទៅទៅល្អអីក៏ជាស្រ័យផងព្រោះខ្ញុំមកទៅអាបកែធ្វើ MC គឺខ្ញុំទៅបកែធ្វើ MC ទេគឺថាចេះបាននិយាយខ្លះខ្លះគឺថាបើសិននិយាយញាប់មកមិនដឹងណាទៅណាទេនោះគេខ្ញុំមួយចំនួនដាក់គាត់និយាយឥឡូវអូបោះតកតាមវិញគេឥឡូវវាបោកបាញ់អត់ត្រូវទេបាញ់អត់ត្រូវទៀតអូបាញ់គាត់ទៅហើយនេះហើយគឺបាញ់ទៅអូបាញ់ក្បាលមក First blood. វីរៈអុយ block F បាត់ទៅហើយបាទអូ my god ពេលនេះថាបាន2ស្ទូលនឹង0បាទអូ my god ឲ្យ10ទឹកដៃមួយខ្លាំងប្រូវីរៈជើងគឺថាខ្ញុំបាញ់មួយគាត់ក៏ឈ្នះដែរគឺ AWM គឺគាត់ខ្លាំងតែហើយពេលនេះថាគាត់មើលអង្គុយតែអង្គុយធ្វើស្អីគាត់ទេបងយកមកលើទូរស័ព្ទអរគុណសូមទោសគ្នាយ៉ាបាញ់ខាងលើហើយចំណុចក្រៅយើងធ្វើការតែ M5 9ដើម្បីបាញ់តទល់ជាមួយវីរៈយើងផងដែរហើយតាមនៅវីរៈវិញការទីស្នប់ពីក្រោយខ្ញុំនោះពីរតាមការរត់ចូលទៅហើយចំណុចរ៉ាហើយចំណុចអិចែនរ៉ារបស់យើងគាត់ធ្វើការយកអាំប្រកែដើម្បីបុកចូលផងដែរអាយ៉ាជាមួយតគ្នាអូហូគាត់អង្គុយគាត់គិតថាអូគាត់នឹងឈ្នះនេះយ៉ាចំណុចវីរៈយើងក៏បាញ់វីរៈយើងបោតកចេញញ័រគ្នាយើងខ្ញុំមិនដឹងកើតអីទូរស័ព្ទខ្ញុំអាចនឹងគាត់បោតកចេញហើយខ្ញុំអាចនឹងមើលអត់ទាន់ឃើញយ៉ាវីរៈយើងចូលបាញ់អត់ត្រូវដាក់អត់ត្រូវទៀតដាក់អូ First បាទ blood. តែម្ដងបាទ Oh my god, first blood, bro. Good job, brother. Oh my god. ខ្ញុំទេវីដេអូនេះគឺរយៈពេលខ្លីទេដែលពួកអីគ្នាយើងអាចដឹងអីគឺថាវីរៈយើងគឺដូចម៉ូតអញ្ចឹងខ្ញុំបាញ់មួយគាត់គាត់ឈ្នះដែរឥឡូវគាត់ធ្វើការបុកចូលវាដាក់ okay ឥឡូវចំណុចអីចែនរ៉ាវយើងធ្វើការទិញភ្លើងស្នប់លេងវិញបាទសាតែគាត់បាញ់អំ500គាត់ឈ្នះបាទឥឡូវយើងធ្វើការមើលពីរនាក់ហ្នឹងពីរនាក់ហ្នឹងគឺថាពេលដែលយើងនៅរៀនពេលខ្ញុំនៅរៀនគឺថាពីរនាក់ហ្នឹងណាត់គ្នាចាំបាញ់ custom ញ៉េឥឡូវបានបាទឥឡូវយើងមើលតគ្នាខាងណាឈ្នះខាងណាចាញ់ហើយពេលនេះដែរគឺថា3លទ្ធផល3ទល់នឹង0ណាបាទមិនដឹងថាតើវីរៈយើងជាអ្នកឈ្នះឬក៏អិចែនជាអ្នកឈ្នះទេបាទតែឥឡូវពេលនេះវីរៈនេះគឺកាបុកចូលដាក់អត់ដាក់មួយបាញ់តទៅកូនស្រស់ស្អាតអូយបាទមកអត់ត្រូវទៀតពេលនេះការ៉ាអិចែនរ៉ាវិញធ្វើការភ័យដាក់មួយអត់ត្រូវទៀតអូយបាទគឺថាដាក់អត់ត្រូវទៀតបាទអូ my god, bro. វានេះវាអូ my god មួយណាចេះដល់វាការភ័យអត់ត្រូវទៀតដាក់អូបាយក្បាលបាត់ទៅហើយបាទអូ my god, bro. វ៉ាវខ្លាំងខ្លាំងមែនទែន bro. ខ្ញុំឲ្យ9ខ្ញុំឲ្យ10 10ផង bro. ខ្ញុំឥឡូវយើងធ្វើការមកមើលគេថាពេលនេះទផល4ទល់0ហើយបាទគឺថាពិតជាអែមខ្លាំងមែនតើនេះគឺថា Agent រ៉ាយើងសកាត់ទិញកំភ្លើងស្នប់ពីគ្រាប់ឬក៏1087 design ក៏ហើយចំណែកគេយើងក៏នៅទិញគឺគាត់មានទិញកំភ្លើងទេតែគាត់មានគ្រប់គ្រាន់ដើម្បីតទល់ហើយបាទហើយពេលនេះគឺខាងនោះបាន4ទល់0ហើយហើយមិនដឹងថាខាងណាគឺជាអ្នកឈ្នះមិនដឹងថាច្រឡំគ្នាយើងខ្ញុំទោះមិនដឹងថា Agent រ៉ាយើងអាចយកជាមួយនឹងមកបន្ទុកបានទេឥឡូវពេលនេះគឺក៏បោលទៅក៏ទៅហើយបាទហើយណែ Agent រ៉ាយើងក៏មិនណយដែរគឺបោលទៅក៏ដើម្បីការពារខ្លួនអូដាក់មួយទៀតអត់ត្រូវអានេះមួយទៀតបាទអូដល់ទៀតហើយឥឡូវពេលនេះគឺពីក៏ស៊ីសាឆាត់ទៀតតទៅនេះ enemy enemy ទៅខាងចែនចែនរ៉ាគ្នាទៅអូបាយបាយមក First អិចែ blood. នរ៉ាមកហើយបាទ OK បាទអិចែនរ៉ារបស់យើងគឺបានចំនួនមួយហើយចាំមើលតើគឺតែពាក់បន្ទាប់គឺគាត់អាចដួលនៅវីរៈយើងបានទេហើយបើគ្នាយើងលើសំឡេងអីគឺសូមអធិស្ឋានពួកអីទី1គឺបងអូនខ្ញុំវាមើលរឿងអាចនឹងវីដេអូនេះគឺថាអាចនឹងចប់ copyright ពួកអីទី1វាថាយើងមានខ្ញុំអត់ទៅខ្ញុំទៅទៅទុកតែខ្ញុំមកធ្វើការគាត់ចឹងខ្ញុំក៏មក record នៅក្រៅនេះវិញឥឡូវពីនេះនេះបងប្រកាសទេហើយចំណែកអិចែនរ៉ារបស់យើងក៏បានទិញស្នប់ពីក្រុមម្ដងហើយចំណែកពីណាវាក៏ស្នប់ពីក្រុមម្ដងដើម្បីតទល់ជាមួយអិចែនរ៉ាទីគាត់ប្រកាសបុកចូលហើយបាទហើយពេលនេះខាងគេគឺបាន4គឺលទ្ធផលគឺបាន4ទល់នឹង1បាទអាយ៉ាបោតកអីជាមួយតអស់ជាមួយតអស់គឺតែកាលណាជាអ្នកឈ្នះជាមួយតើវីរៈរបស់យើងអាចចូលទីជីបានទេហើយក៏រ៉ាយើងជីទៅទៅក្បាលមកហើយបាទយ៉ាដាក់ចិត្តគឺថាគឺអិចែនរ៉ារបស់យើងគឺភ័យខ្លួនម្ដងទីហើយសិនវីរៈវាបាញ់ទៅក៏ក្បាលក៏ក្បាលក៏ហើយហើយហើយគឺតែគេដកថយម្ដងទីហើយណាហើយក៏គេបាញ់ក៏ទៅវិញដែរតែក៏តែមិនដឹងទៅឈ្នះឬចាញ់ទីដាក់អត់ត្រូវទេបាទអូហូយអើគឺខ្ញុំចង់ញ៉ាំស្អកកនេះចាឥឡូវខ្ញុំចេញទៅចង់ឲ្យខ្ញុំមើលបាទឥឡូវយ៉ាបោលបាញ់បោលតកបាញ់បោលតកដល់ស្រស់ស្អាតពេលនេះដាក់អូហូយបាទ First មួយទៀតទៅហើយ blood. បាទអូ my god បាទអូ first blood មក brother very good ឥឡូវលទ្ធផលគឺ5ទល់នឹង1ឲ្យគ្នាយើងបាទពេលនេះធ្វើការបានធ្វើការទិញកំភ្លើងដើម្បីតទល់ហើយពេលនេះតែក៏កំពុងយកទៅគាត់ការបាញ់លីងលីងដើម្បីទៅខ្ញុំទៅដាក់បងបាទចំណែកអិចែនរ៉ារបស់យើងវិញក៏មិនណយដែរក៏បានធ្វើការទិញ weapon ជំនួយបងក៏បន្ថែមទៀតដើម្បីតទល់ហើយពេលគាត់ហើយពេលនេះអ្នកទៅពីក៏បានធ្វើការដើរទៅមកហើយហើយចំណែកអិចែនរ៉ាយើងក៏បានតាមផ្លូវវៀងហើយតែគាត់កំពុងចាំចំអិចែនរ៉ាយើងកាត់អីនេះចំចូលថ្មថ្មហ្នឹងចំប្រាក់យើងដាក់ងាប់លើ OK ឥឡូវនៅពេលនេះដែរគឺថាអិចែនរ៉ារបស់យើងកំពុងធ្វើការរត់ទី2ពីហើយប្រាក់បានធ្វើការតក់ដេញតាមបាញ់ដើម្បីទៅជំនួយនេះបាទក៏បានបាញ់កកលើពេលនេះហើយពេលនេះដែរគេថាអេចែនរ៉ាវិញធ្វើការរត់ចូលក្នុងផ្ទះហើយពេលនេះយើងកំពុងបាញ់ទៅថៅគាត់មកវិញហើយពេលនេះគាត់បានមកដល់វិញហើយក៏តទល់ខ្លួនដែរយ៉ាដាក់បោលកគាត់ស្អាតដាក់អត់ត្រូវទៀតឥឡូវយ៉ាចាំមើលតោះនេះអូអត់ត្រូវទៀតជាមួយនឹងសង្ឃឹមតែវីដេអូស្អែកនេះយើងឡើយបាន8ទីតែឥឡូវអូគាត់ស្អាតអញត្រូវដាក់អត់ត្រូវទៀតបាញ់កកលេងទៀតអូអត់ត្រូវទៀតឲ្យវីដេអូយើងមិនទិញស្នើបាញ់ផ្កានេះ OK ឥឡូវពេលនេះវីដេអូនេះយើងដាក់បោលកសស្អាតដាក់ឲ្យបាញ់បោលកសស្អាតបាទដាក់អូដាក់ត្រូវក្បាលមួយបាត់ហើយពេលនេះអូត្រូវក្បាលត្រូវក្បាលទេបាទចំណែកអេចែនរ៉ាយើងក៏ធ្វើការរត់គិចវីរៈដើម្បីធ្វើមកកន្លែងសុវត្ថិភាពផងដែរហើយគាត់តែវីរៈរបស់យើងក៏មិនណយណយដែរក៏បានលេងការលេងតាមពេលនេះតែអេចែនរ៉ាយើងក៏មានអារម្មណ៍បាទហើយអូបាយ First ក្បាលបាទ blood. វីរៈបាត់ទៅហើយបាទ Oh my god First blood brother ពេលនេះធ្វើការលទ្ធផលគឺ6ទល់នឹង1ហើយពេលតែខាងណាជាអ្នកឈ្នះខាងណាជាអ្នកចាញ់បងប្អូនចាំមើលទាំងអស់គ្នាពេលនេះគេថាថារាវីរៈរបស់យើងធ្វើការទិញ weapon ហើយចំណែកអឺចេនរាវិញធ្វើការទិញ weapon ដូចគ្នាហើយពេលក៏ត្រៀមខ្លួនបានធ្វើបាញ់លេងដើម្បីកម្ដៅទឹកដុំផងដែរហើយពេលនេះគេថាថាអេចេនរារបស់យើងក៏ទិញកំភ្លើងស្នំក្តៅដើម្បីតតជាមួយវីរៈហើយពេលនេះគាត់កំពុងធ្វើការបាទហើយខ្លួនធ្វើសេនេះលទ្ធផលរបស់ផលគឺ1ទល់នឹង1ហើយបាទខ្ញុំដឹងថាតើរាយើងអាចថាអេចេនរ៉ារបស់យើងអាចយកជីឬក៏វាយើងបិទមួយនឹងទេបាទនឹងគាត់បានពីអត់លេងចង់អត់មើលពេលនេះបើគាត់បានអត់ចង់ស្អាតហើយ គាត់ទៅពេលនេះពេលនេះទៅទៅទៅគាត់ដេញតាមដល់ហើយទៅអេចេនរ៉ាយើងយើងចាអូអ្នករបស់យើងមក OK បាទគឺគាត់អាចគាត់អាចបិទបានចំនួន1គឺថា7ទល់នឹង1អញ្ចឹងគឺថានេះគឺជាគូសងសឹកគ្នាយើងបាទគឺថាការមុនគឺគឺថាណាត់គ្នាបាញ់ច្រឡំគូសងសឹកគ្នាយើងសុំទោសថាគាត់ណាត់គ្នាបាញ់ចេះចាប់ដឹងណាទៅពេលនេះគឺដឹងហើយអូអានេះអាអញ record វីដេអូអូយឲ្យ10លើ10 ចង់និយាយទៅអ្នកនៅអ្នកនៅ ឥឡូវគ្នាយើងអាចមើលបានគឺថាអេចែនរ៉ាយើងដើមខ្លាចពួកខ្ញុំទាំងពីរហើយ OK វីដេអូមានប៉ុណ្ណឹង Thank you for watching. Goodbye.